post a fucking content guys អ្នកនរគ្នាដឹងមើលថា music industry ពេលនេះគឺបានផ្លាស់ប្ដូរហើយសម្រាប់នៅប៉ែកខាងខ្ញុំមិននិយាយខាងខ្ញុំមិនថា Western Europe whatever like around the world ឥឡូវនេះ music industry គឺ change artist ត្រូវតែ work hard artist ត្រូវតែ consistency artist ត្រូវតែបង្ហាញនិង show និង present ខ្លួនឯងនៅលើ social media artist ឥឡូវអត់អាចដូចពីមុនទេយើងត្រូវតែបង្ហាញសកម្មភាពរបស់យើងបង្ហាញ talent របស់យើងនៅលើ social media ពីព្រោះខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកនរគ្នាព្យាយាមធ្វើ content post you don't need to be fucking care with the people we don't need to be care with who's gonna watch you believe me and believe in your fucking self ជឿខ្ញុំអ្នកនរគ្នា post វីដេអូជារាល់ថ្ងៃអ្នកនរគ្នា post សកម្មភាពអ្នកនរគ្នាជារាល់ថ្ងៃយើងកុំខ្វល់ថាអ្នកណាមើលយើងឬក៏មិនមើលយើងកំពុងព្យាយាម build ប្រវត្តិរូបរបស់យើងនៅលើ platform ដែលយើងប្រើប្រាស់នឹងពីព្រោះអីយើងគិតថាអ្នកនេះអត់មើលយើងអ្នកនោះអត់មើលយើងpost ទៅយើងមានអារម្មណ៍ថាយើងពិបាកចិត្តគេអត់មើលខ្ញុំគេអត់គាំទ្រខ្ញុំ you don't need to be fucking care about this guy អ្វីយើងត្រូវ care ខ្លួនឯង your mindset your consistency you work hard you chase your fucking own dream យើងព្យាយាមតាមចាប់ក្តីសម័យខ្លួនឯងអត់មានអ្នកណាគេមកជួយយើងទេថ្ងៃណាមួយពេលវេលាដែលមកដល់ artist ផ្សេងឬក៏ management ឬក៏ festival manager whatever គេចូលមកដល់លើ profile យើងปั๊បគេឃើញសកម្មភាពយើង okay this guy is good គាត់ post video ថ្ងៃគាត់មានសកម្មភាពគាត់ទៅ show ទៅនេះទៅនោះគាត់ធ្វើភ្លេង engagement with fan របស់គាត់ whatever យើងអត់ដឹងទេថាអ្នកណាគេកំពុងមើលយើងខ្លះខ្ញុំធ្វើវីដេអូនេះឡើងដោយសារខ្ញុំបានជួប artist មួយចំនួនហើយនិង creator content មួយចំនួនដែលគាត់បាក់ទឹកចិត្តដែលគាត់គិតថាអត់មានអ្នកគេមើលគាត់ទេកុំបាក់ទឹកចិត្តអ្នកនរគ្នាយើងផុសរាល់ថ្ងៃយើងដឹងថាអ្នកណាមើលយើងឯងហើយពេលវេលាណាមួយមកដល់ we ready for it ជាពិសេសមួយទៀត tip ដែលខ្ញុំចង់ប្រាប់អ្នកនរគ្នាព្យាយាមសម្លៀងខ្លួនឯងឲ្យខ្លាំងព្យាយាមបណ្ដោះសមត្ថភាពខ្លួនឯងខ្លាំងសម្លៀងខ្លួនឯងឲ្យស្រេចកបិតរបស់យើងគឺយើងចាំចេញទៅគឺយើងដកទៅមកអញ្ចឹងយើងព្យាយាមដោះខាត់ខ្លួនឯងខ្លាំងព្យាយាមដោះសមត្ថភាពខ្លួនឯងខ្លាំងជាពិសេសអ្នកបើសិនជាអ្នកនរគ្នាចង់ខ្លាចទៅជា artist មួយដែល international artist ព្យាយាមសិក្សាភាសាឲ្យបានច្រើនដូចគ្នាភាសាអង់គ្លេសគឺសំខាន់ជាងគេបំផុតអ្នកនរគ្នាបន្ទាប់ពីភាសាជាតិរបស់យើងពេលដែលយើងចេះភាសាអន្តរជាតិមួយហ្នឹងយើងអាចមានការទំនាក់ទំនងធ្វើការងារផ្សេងមិនថាជាការងារ play ឬក៏ការងារទេអ្នកនរគ្នាហើយខ្ញុំនិយាយនេះក៏ខ្ញុំអាចបានសម្ដៅទៅលើថាតើតែយើងជា artist បានយើងត្រូវធ្វើវីដេអូ post រាល់ថ្ងៃ consistency no you guys do whatever you want to do អ្នកនរគ្នាចង់ធ្វើ blogger អ្នកនរគ្នាចង់ធ្វើអ្នក review ម្ហូបអ្នកនរគ្នាចង់ធ្វើអីក៏ដោយហើយចំណុចមួយទៀតដែលខ្ញុំចង់និយាយនោះគឺភាពខ្មាស់អៀនពីមុនក៏ខ្ញុំមានភាពខ្មាស់អៀនច្រើនដែរខ្ញុំគិតថាពេលខ្ញុំ post video ទៅមានអ្នក judge ខ្ញុំចេះចុះ you know អញ្ចឹងទៅខ្ញុំពីមុនខ្ញុំចេះតែមានអារម្មណ៍ថាខ្ញុំមានភាពអៀនខ្មាស់ដែលខ្ញុំ post វីដេអូប៉ុន្តែឥឡូវនេះគឺខ្ញុំបានបំភ្លេចចោលអស់ភាពអៀនខ្មាស់ហើយ mindset មួយដែលបានផ្លាស់ប្ដូរគំនិតដែលភាពខ្មាស់អៀនរបស់ខ្ញុំនោះគឺខ្ញុំគិតថា we post a content we post a video យើង post ការងារសកម្មភាពយើងរាល់ថ្ងៃពេលខ្លះ it's not about your friend it's not about your family គឺយើង post សម្រាប់អ្នកដែលគាត់ពេញចិត្តនឹង content របស់យើងអ្នកគ្រប់គ្រងរបស់យើងគាត់មើលយើងមិនមែន post ដើម្បីតម្រូវការតម្រូវចិត្តសម្រាប់គ្រួសារឬក៏តម្រូវចិត្តសម្រាប់មិត្តភ័ក្តិអីយើងធ្វើសម្រាប់តែអ្នកគ្រប់គ្រងយើងហើយមួយវិញទៀតយើងអត់ដឹងទេថាអ្នកណាគេកំពុងមើលយើងពេលខ្លះគាត់អាចជាមិនមែនមិត្តភ័ក្តិរបស់យើង right គាត់អាចទៅជាអ្នកដទៃផ្សេងនៅប្រទេសណាផ្សេងក៏ពេញចិត្តយើងគាត់មើលយើងអញ្ចឹងយើងត្រូវបំភ្លេចចោលថា mindset មួយថាភាពខ្មាស់អៀនជាមួយគ្រួសារមិត្តភ័ក្តិបងប្អូនអ្នកដទៃគេចាំjudgeកុំខ្វល់ It's about us នៅពេលដែលយើងឈ្នះនៅក្នុង game មួយនេះគឺយើងអ្នកឈ្នះមិនមែនគេអ្នកដទៃមកជួយឈ្នះ game នឹងមកសម្រាប់យើងទេ game នេះយើងអ្នកដើរយើងអ្នកលេងយើងអ្នកខំប្រឹងប្រែងខ្លួនឯងយើងអ្នកឈ្នះយើងអ្នកជោគជ័យខ្លួនឯងអ្នកទាំងអស់គ្នាអញ្ចឹងកុំខ្វល់អំពីសង្គមកុំខ្វល់អំពីគ្រួសារកុំខ្វល់អំពីមិត្តភ័ក្តិឬក៏ hater យើងដែលគេ judge យើងព្រោះយើងធ្វើដើម្បីអ្នកដទៃទាំងអស់គ្នាពិភពលោកនេះហើយពិភពលោកនេះស្រស់បំព្រងពិភពលោកនេះស្រស់ស្អាតអ្នកទាំងអស់គ្នានៅពេលដែលយើងចេះចំណាយពេលវេលាយើងស្គាល់អំពីតម្លៃខ្លួនឯងយើងស្គាល់អំពីពិភពលោកមួយនេះយើងស្គាល់អំពីការងារអ្វីយើងធ្វើដែលយើងមិនប៉ះពាល់ឲ្យមានភាពឈឺចាប់អ្នកដទៃការងារមួយនេះធ្វើឲ្យយើងសប្បាយចិត្តហើយយើងធ្វើឲ្យគឺត្រូវតែ consistency រាល់ថ្ងៃដូចខ្ញុំនិយាយចឹងថា consistency is the name of the game bro like we have to work hard we have to post every day ហើយខ្ញុំសង្ឃឹមថា tip មួយនេះជួយអ្នកនរគ្នា Happy Fridays I love you all have a nice day